ដែលមានបញ្ហាឈឺសន្លាក់សរសៃលើសជាតិអាស៊ីតចាគៀបសរសៃគ្រប់កន្លែងទាំងអស់ចាពុកម៉ែបងប្អូនកុំបារម្ភថ្ងៃនេះពុកម៉ែបងប្អូននឹងបានស្គាល់ដែលមានឈ្មោះថាយ៉ងលៀងចាដែលផលិតចេញពីស្ដេចរុក្ខជាតិស្ដេចថ្នាំតានាថាពុកម៉ែបងប្អូនអាសាឈឺចង្កេះចាឈឺចង្កេះគៀបសរសៃចង្កេះឈឺលក្ខណៈថាមកចុកចុកកន្លែងបោះដៃផុតចាឈឺជង្គង់ងើបមកនិយាយពីថាតតូចគូតឡើងលើអញ្ចឹងតើយកដៃជ្រត់ជង្គង់អីជួយអញ្ចឹងណាបានងើបរួចចាឈឺជង្គង់ឈឺចង្កេះអីហ្នឹងចានិយាយពីថាឈឺសពសារពាងកាយទាំងអស់ហើយពុកម៉ែបងប្អូនរកថ្នាំអត់ទាន់ប្រកែដល់ហ្នឹងហើយឥឡូវថ្ងៃនេះពុកម៉ែបងប្អូនមកស្គាល់អសតយ៉ងលៀងមួយចាដែលមានគុណភាពល្អខ្លាំងគុណភាពខ្ពស់ហ្មងអូអាចគ្មានពីរពុកម៉ែបងប្អូនហ៊ាននិយាយចឹងដោយសារអតិជនចាំ25ខេត្តក្រុងហើយដែលគាត់បានទិញយកទៅព្យាបាលជំងឺគៀបសរសៃសន្លាក់លើសជាតិអាស៊ីតហ្នឹងគឺជាគ្រប់គ្នាពុកម៉ែបងប្អូនណាចង់កម្រិតធ្ងន់កម្រិតស្រាយូរខែឆ្នាំបណ្ណាក៏ដោយតានាគុណភាពល្អនឹងខ្ញុំប្រើយ៉ងលៀងនឹងខ្ញុំឡើងជីតអសិចគេថាខ្ញុំសលាក់វាឈឺសលាក់នឹងហើមដៃហើមអីហ្នឹងឡើងតឹងអស់អញ្ជាននេះវ៉ាន់តឹងហើមជង្គង់ខ្ញុំដើរលាន់ផោះផោះហ្មងឈឺអស់ទាំងអស់ហ្មងទៅដូចអស់ចង់អស់សង្ឃឹមមែនហ្នឹងតោះខ្ញុំមើល Facebook ខ្ញុំឃើញគេដាក់យ៉ងលៀងនិយាយកូនខ្ញុំតេទៅហ្នឹងឮដូចខ្ញុំប្រើទៅអត់ខុសទេយ៉ងលៀងហ្នឹងហើយអ្នកឈឺដូចខ្ញុំអញ្ចឹងប្រើទៅអត់ខុសទេចង្កេះហ្នឹងប៉ុន្តែវាឈឺសរសៃហ្មងចង់និយាយថាវាសរសៃហ្មងឡើងទាញកញ្ញហ្មងយ៉ាងខ្នងនេះមកចុកចុកមកកន្លែងហ្នឹងហូបអស់មកកំប៉ុងឥឡូវខ្ញុំជេរហើយហ្នឹងមែនប្រាប់ឈឺសន្លាក់ដៃកែងដៃហើយនឹងកដៃហើយនឹងក្លាក់ក្បាលជង្គង់ហើយនឹងកែងជើងខ្ញុំពិការព្រោះអីបើខ្ញុំលេបថ្នាំពេទ្យហើយអត់បាត់ហ្នឹងថាលាកសន្លាក់ហើយនឹងជាតិអាស៊ីតខ្ញុំទិញតាមមកកំប៉ុងទិញតាមមកខ្ញុំហូបរយៈពេលមួយអាទិត្យខ្ញុំដើរបានលែងឈឺចុកចាប់អីទាំងខ្ញុំឈឺអាជើងនឹងខ្ញុំឈឺអានេះឲ្យពេទ្យគេថតត្រុសមើលគេថាយើងលលាកឆ្អឹងការរបស់ខ្ញុំពេលដែលខ្ញុំឈឺនឹងខ្ញុំអត់មានបំរើការងារធ្វើការងារអីបានទេតែឈឺស្ពតយ៉ងហ្មងលហើយបើសិនតែយើងដើរយើងអត់ដើរបានដើរច្រើនទេដើរតែបាន3 4ជាងហៀនដូចវាទន់ហ្មងណាទន់ហ្មងបាទទន់ហ្មងពីតាគៀមកជាងហ្នឹងទន់បាទមួយនិតយើងដឹងថាធូរលែងមានបញ្ហាអីចាប់អីខ្លាំងណាបាទលោកគេយកសំដីតម្រៃគេយកភ្លុកណាអូនណាគ្រូឆ្នាំនេះខ្ញុំទៅនា 100% ខ្ញុំនឹងបន្ទាល់ហើយដែលឈឺ